ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមនិយាយអំពីទូរស័ព្ទចេញពីក្រុមហ៊ុន Xiaomi បាទអញ្ចឹងឮថា Xiaomi នឹងមានទូរស័ព្ទថ្មីមួយនៅថ្ងៃទី11ខែ8ខាងមុខនេះបាទអញ្ចឹងដូចជា2-3ថ្ងៃទៀតយើងនឹងឃើញរូបរាងពិតរបស់ទូរស័ព្ទថ្មីរបស់ក្រុមហ៊ុន Xiaomi មួយនោះហើយតាមរយៈព័ត៌មានបាយធ្លីដែលគេបានចែកចាយនៅលើបណ្ដាញសង្គមអ៊ីនធឺណិតមួយចំនួននោះបាទអញ្ចឹងយើងឃើញថាទូរស័ព្ទនោះគឺមានឈ្មោះថា Mi 10 Ultra បាទអញ្ចឹងដូចទៅនឹង Samsung Galaxy Note20 Ultra ឬក៏ S20 Ultra ដែរបាទអញ្ចឹង Ultra ហ្នឹងគឺជាឈ្មោះថ្មីចេញពីក្រុមហ៊ុន Samsung បាទអញ្ចឹងឥឡូវហ្នឹង Xiaomi បានធ្វើការ copy ឈ្មោះនិយាយថា copy ចុះណាបាទអញ្ចឹងគឺឈ្មោះ Ultra ដូចគ្នាតាមពិតទៅក្រុមហ៊ុន Xiaomi និងក្រុមហ៊ុន Samsung ធ្វើការជិតស្និទ្ធមួយគ្នាមែនទែនបងប្អូនឃើញហើយនៅលើទូរស័ព្ទដៃ Xiaomi Mi 10របស់គាត់បាទអញ្ចឹងគឺប្រើ sensor ចេញពីក្រុមហ៊ុន Samsung បាទអញ្ចឹងអេក្រង់របស់គាត់ហ្នឹងក៏ប្រើអេក្រង់ចេញពីក្រុមហ៊ុន Samsung ដែរអញ្ចឹង Samsung គឺលក់របស់ឲ្យក្រុមហ៊ុន Xiaomi ច្រើនអញ្ចឹងយើងមិនចង់និយាយពាក្យថា copy ទេមែនទេទោះបីគេ copy ក៏ដោយក៏គេ copy ពីមិត្តរបស់គេដែរវាអត់មានអីទាស់ខុសទេចំណុច highlight ធំៗរបស់ Xiaomi Mi 10 Ultra នេះមានពី3ចំណុចបាទអញ្ចឹងចំណុចទី1ហ្នឹងគឺទៅលើកាមេរ៉ារបស់វាដែលអាចធ្វើការ zoom បានរហូតដល់ទៅ 120x digital zoom ឯណោះបាទអញ្ចឹងពិតជាច្រើនមែនទែនបងប្អូនយើងឃើញថា Samsung ធ្វើមុនគេ 100x digital zoom ប៉ុន្តែឥឡូវនេះ Samsung Galaxy Note20 Ultra បង្រួមខ្លួនមកត្រឹមតែ 50x តែប៉ុណ្ណោះព្រោះអី 100x នៅលើ Samsung Galaxy S20 Ultra មនុស្សមួយចំនួនគេថាអត់ប្រយោជន៍បាទអញ្ចឹង Samsung ឆាប់ចោះចាញ់មែនទែនផ្ទុយពីក្រុមហ៊ុន Xiaomi បានធ្វើការតម្លើងឲ្យកាន់តែច្រើនទៅទៀតហើយទៅលើបច្ចេកវិទ្យា zoom របស់គាត់បាទអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងបងប្អូនគឺ 120x digital zoom បាទអញ្ចឹងពិតជាច្រើនមែនទែនហើយចំណុច highlight ធំទី2គឺទៅនឹងបច្ចេកវិទ្យាសាកលឿនរបស់វាឬថាវាអាចសាកចាប់ពី 100W ឬក៏ 120W នៅលើ Xiaomi Mi 10 Ultra មួយនេះបាទអញ្ចឹងវាពិតជាអស្ចារ្យមែនទែនបងប្អូនសាករហូតដល់ទៅ 120W ប្រហែលជាពី 0% ដល់ 100% នឹងត្រឹមតែ15នាទីតែប៉ុណ្ណោះចំណុច highlight ធំចុងក្រោយគេគឺថាវានឹងមកជាមួយនឹងបច្ចេកវិទ្យាកាមេរ៉ាដែលលាក់នៅលើអេក្រង់នឹងដំបូងគេបង្អស់តែម្ដងតាមពិតទៅ Xiaomi បានបង្ហាញបច្ចេកវិទ្យាបែបហ្នឹងគឺតាំងពីយូរមកហើយប៉ុន្តែគាត់ថាមិនទាន់ចេញជារូបរាងពិតប្រាកដទេប៉ុន្តែនឹងមាននៅលើ Xiaomi Mi 10 Ultra មួយនេះហើយវាក៏ជាបច្ចេកវិទ្យាដំបូងគេបង្អស់ដែល Xiaomi បានធ្វើមុនគេផងដែរបាទអញ្ចឹងជារឿងល្អហើយយើងក៏ចាំមើលដែរតើថាវាធ្វើការបានល្អប៉ុណ្ណានិយាយដល់ CPU របស់ Xiaomi Mi 10 Ultra នេះវាមកជាមួយនឹងកម្លាំងម៉ាស៊ីនចុងក្រោយបង្អស់របស់ក្រុមហ៊ុន Qualcomm តែម្ដងបាទអញ្ចឹងបងប្អូនដឹងហើយគឺ Snapdragon 865 Plus ជាមួយនឹង RAM 12ឬក៏ 16GB ផងដែរចំពោះស៊េរីដ៏កំពូលរបស់គាត់តាមពិតទៅវាមានជម្រើសទាបជាងនេះទៀតក៏មានដែរបងប្អូនបាទមាន RAM 8ជាមួយនឹង memory ទាបជាងហ្នឹងក៏មានដែរប៉ុន្តែនេះគឺយើងនិយាយតែចំពោះស៊េរីដ៏កប់របស់គាត់តែម្ដងបាទអញ្ចឹងម្ដងទៀត RAM របស់វាហ្នឹងគឺ LPDDR5 ជាមួយនឹងទំហំ 12GB ជាមួយនឹងអង្គទុកទិន្នន័យនៅក្នុងម៉ាស៊ីនហ្នឹងគឺ256ហើយមួយជំរើសទៀតហ្នឹងគឺ 16GB ជាមួយនឹង memory នៅក្នុងម៉ាស៊ីនហ្នឹងពីសន្ទុះ 512GB ផងដែរហើយវាគឺ UFF 3.1 ទៀតផងអញ្ចឹងសរុបទៅចំពោះចំណុចកម្លាំងម៉ាស៊ីនរបស់ Xiaomi Mi 10 Ultra មួយនេះគឺមកកប់តែម្ដងបងប្អូនម៉ាស៊ីនខ្លាំង RAM លឿនហើយ memory លឿនទៀតផងបាទអញ្ចឹងពិតជាអស្ចារ្យតែម្ដងចំពោះផ្នែកអេក្រង់របស់វាយើងមិនដឹងថាវាមានទំហំប្រមាណពិតប្រាកដទេប៉ុន្តែឮថាមានទំហំ 6.78 អ៊ីងជាមួយនឹងបច្ចេកវិទ្យាអេក្រង់ OLED ចេញពីក្រុមហ៊ុន Samsung ហើយវាក៏មានកម្រិតបង្ហាញនឹងបានត្រឹម Full HD Plus ផងដែរប៉ុន្តែវា 120Hz ហើយវាអត់មាន noise អត់មានឆក់អីទេបងប្អូនដោយដែលខ្ញុំបាននិយាយប្រាប់បងប្អូនមិនអញ្ចឹងថាកាមេរ៉ារបស់វាហ្នឹងគឺលាក់នៅលើអេក្រង់ហ្នឹងតែម្ដងបាទអញ្ចឹងគឺ hidden camera បងប្អូនបាទអញ្ចឹងអេក្រង់របស់យើងហ្នឹងគឺពោពេញទៅដោយផ្ទៃអេក្រង់ទាំងអស់តែម្ដងបាទអញ្ចឹងពិតជាល្អមែនទែនបើសិនជាបងប្អូនមិនចូលចិត្តទូរស័ព្ទដែលមានអេក្រង់គេហៅថាបាំងអញ្ចឹងទៅឬក៏កាមេរ៉ាខាងមុខអញ្ចឹងទៅឬក៏ noise ឬក៏ hold pon ឬក៏លាក់ជាដើមបើសិនជាបងប្អូនធ្លាប់ជួបប្រទេសពីមុនមកបាទអញ្ចឹងនេះគឺជាទូរស័ព្ទថ្មីមួយដែលមានអេក្រង់ថ្មីស្រឡះហើយស្រឡះភ្នែកតែម្ដងចំពោះកាមេរ៉ារបស់ Mi 10 Ultra នេះមានទំហំ 108 megapixel ចេញពីក្រុមហ៊ុន Samsung បងប្អូនបាទអញ្ចឹងហើយបានជាខ្ញុំនិយាយថាក្រុមហ៊ុនទាំងពីរនេះមានទំនាក់ទំនងល្អដូចគ្នាបាទអញ្ចឹងគាត់ទិញរបស់ពីគ្នាទៅវិញទៅមកហើយ 108 megapixel នេះគឺជា sensor ចំនួនថ្មីមួយប្រហែលជាមានការអភិវឌ្ឍល្អជាង sensor ដែលមាននៅលើ Xiaomi Mi 10របស់គាត់ពីមុនមកហើយវាមាន lens periscope ចំនួនថ្មីមួយដែលអាចធ្វើការ zoom បានរហូតដល់ទៅ 120x ឯណោះដោយដែលខ្ញុំបាននិយាយប្រាប់បងប្អូនមកអញ្ចឹងបាទអញ្ចឹង 120x គឺពិតជាច្រើនមែនទែនបងប្អូនប៉ុន្តែវាជា digital zoom ទេមិនដឹងថាវាធ្វើបានល្អប៉ុណ្ណាទេប៉ុន្តែពាក្យថា digital zoom ហ្នឹងវាប្រហែលជាមិនល្អទេបងប្អូនប៉ុន្តែបើសិនជាគេមាន AI មាន software ដើម្បីជំនួយទៅលើ digital zoom របស់គាត់នឹងដើម្បីជួយធ្វើឲ្យរូបភាពនឹងកាន់តែប្រសើរជាងមុនអញ្ចឹងណាបាទអញ្ចឹងខ្ញុំគិតថាគេអាចធ្វើបានវាមិនបានដូច optical zoom ទេប៉ុន្តែវាពិតជាអាចប្រើប្រាស់បាននៅក្នុងគណៈណាមួយដែលយើងត្រូវការបំផុតអញ្ចឹងណាបើអញ្ចឹងក្រៅពីនឹងទៀតខ្ញុំមិនទាន់ហ៊ាន confirm ថាវាមានប្រមាណ megapixel ទេគាត់ថាយើងដឹងតែ2តែប៉ុណ្ណោះបាទអញ្ចឹងគាត់តែយើងដឹងថា lens goal របស់វានឹងមានទំហំ
108 megapixel ហើយ lens periscope របស់វាហ្នឹងគឺអាច zoom បានរហូតដល់ទៅ 120x ឯណោះហើយវាក៏នៅតែអាចថត 8K វីដេអូផងដែរនៅក្នុងកម្រិត 30 fps ប៉ុន្តែប្រហែលជាអត់មានបច្ចេកវិទ្យាទប់ដំណឹងទេនៅក្នុងកម្រិត 8K ចំពោះថ្មរបស់ Mi 10 Ultra នេះមានទំហំ 4500 mAh ហើយជាមួយនឹងបច្ចេកវិទ្យាសាកលឿនបាទដូចខ្ញុំបានជម្រាបប្រាប់បងប្អូនមិញអញ្ចឹងថាវាមានរហូតដល់ទៅ 120W ឯណោះចំពោះបច្ចេកវិទ្យាសាកលឿនផងវាវ៉ាវពិតជាខ្លាំងមែនទែនបងប្អូនហើយមួយទៀតហ្នឹងគឺបច្ចេកវិទ្យាសាកលឿនផងវាហ្នឹងតាមរយៈ wireless ហ្នឹងគឺរហូតដល់ទៅ 55W ឯណោះបាទអញ្ចឹងគឺពិតជាកប់មួយទៀតហើយបងប្អូនបាទអញ្ចឹងដូចជា Xiaomi លេងសាហាវមែនទែនតែម្ដងដើម្បីធ្វើការប្រកួតប្រជែងគ្នាជាមួយនឹងក្រុមហ៊ុន Oppo ក៏ថាបានប្រកួតប្រជែងជាមួយនឹងក្រុមហ៊ុន Samsung ក៏ថាបានដែរបាទអញ្ចឹង Samsung Note20 Ultra ចេញមកគឺល្អហើយប៉ុន្តែគាត់ចេញមកនេះគឺកាន់តែលើ Samsung Galaxy Note20 Ultra ទៀតទៅលើ spec របស់វាបាទអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់ចែករំលែកនៅក្នុងវីដេអូនេះហើយនេះគឺជាព័ត៌មានខ្លះៗអំពី Xiaomi Mi 10 Ultra បាទអញ្ចឹងព័ត៌មានជាក់លាក់ណាមួយនោះរូបភាពជាក់លាក់ណាមួយនោះគឺនៅថ្ងៃទី11ខែ8ខាងមុខនេះយើងនឹងឃើញទាំងអស់គ្នាហើយបាទអញ្ចឹងខុសឬត្រូវសូមបងប្អូនកុំប្រកាន់អីបាទអញ្ចឹងមានតែពេលវេលាទេដែលអាចបញ្ជាក់ថាវាជាការពិតបាទអញ្ចឹងពេលនេះសូមគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិនបាយបាយ